សួស្តីលោកអ្នកនាងស្ដាប់ជាទីមេត្រីដើម្បីត្រៀមលក្ខណៈនិងស្វាគមន៍កិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13ដែលកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះនាចុងឆ្នាំ2020នេះកម្មវិធីសិល្បៈបុរាណវិទ្យុជាតិកម្ពុជាមានក្តីសោមនស្សរីករាយសូមលើកយករឿងកំសាន្តខ្លីមកផ្សាយជូនលោកអ្នកនាងស្ដាប់កំសាន្តដែលមានចំណងជើងថាតើកម្ពុជាគ្រោងរៀបចំព្រឹត្តិការណ៍អមអ្វីខ្លះសម្រាប់កិច្ចប្រជុំអាស៊ានលើកទី13នេះនិពន្ធរៀបរៀងដោយអាចារ្យដំទូចលៀងសម្ដែងដោយក្រុមសិល្បៈបុរាណវិទ្យុជាតិកម្ពុជាដូចនេះសូមអញ្ជើញប្រិមិត្តស្ដាប់កំសាន្តដូចតទៅជម្រាបសួរបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទនេះគឺឈ្មោះនាយសេកបងប្អូនកុំច្រឡំថាជាសត្វសេកមែនទេទៀតបាទសេកខ្ញុំបាទនេះគឺជាសេកបណ្ឌិតរៀនហួសថ្នាក់រាល់ថ្ងៃបាទបានន័យថាដើរហួសមិនចូលថ្នាក់រៀនទេទៀតដើរហួសមិនចូលថ្នាក់រៀនទេនិយាយលេងទេបងប្អូនអើយតាមការពិតគឺមិនមែនអញ្ចឹងទេខ្ញុំជាមនុស្សចូលចិត្តសិក្សាណាស់ហើយជាពិសេសគឺការងារស្រាវជ្រាវការងារពាក់ព័ន្ធនិងការងារសង្គមអូខ្ញុំចូលចិត្តណាស់ពីព្រោះខ្ញុំយល់ថាមនុស្សយើងម្នាក់ម្នាក់រស់នៅក្នុងសង្គមមួយដែលប្រកបដោយសុខសន្តិភាពគឺវាទាល់តែយើងចូលរួមការពារសន្តិភាពឲ្យបានល្អបាទខ្ញុំបាទហ្នឹងគឺបណ្ឌិតសេកទៀតវាពិតជាត្រឹមត្រូវហើយអាសំឡាញ់យីឯងនឹងអញណាវាជាមិត្តរួមអាជីពជាមួយគ្នាស្អីអាសោមអាសោមអាណារួមអាជីពជាមួយឯងអាសោមយីមានអាណាក្រៅពីអាសេកឯងទៀតណែម៉េចអូឯងនឹងអាងខ្លួនជាដឹងប៉ុណ្ណឹងចង់ផ្ដាច់ចំណងមនោសញ្ចេតនាជាមួយនឹងអញមែនទេហាអាសេកអញមិនមែនចង់ផ្ដាច់ចំណងអីទេអាសោមតែឯងថាអញនឹងជាមិត្តរួមអាជីពការងារជាមួយឯងហាអូយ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 ូអញធ្វើការងាររត់ណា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 អាសោមហើយចំណែកអញលក់គុយទាវកាហ្វេណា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 អាសោមហួយថារួមអាជីពជាមួយអញហាវាទៅរួចយអត់ណាអាសោមណែណែអាសំឡាញ់ណានេះរាល់ថ្ងៃនឹងស្មានតាហែងនឹងអត់ដែរញ៉ាំកាទៀវអញឯងមែនទេហ៎មិនចាហុយរាល់ថ្ងៃហ្នឹងហែងហ្នឹងអត់ដែរស្គាល់អញសោះហើយមែនទេហ៎ខែងផ្ទះឯងនេះនៅជាប់នឹងផ្ទះអញតើហើយកុំខាតភ្នែកម៉ែភ្នែកកណ្ដាលម៉ែហ៎អាសោមអឺអាសោមអីហែងអីក៏វែងឆ្ងាយម៉្នេះអើអាសោមអញវែងអញ្ចឹងណែអញគ្មានកម្រិតអញ្ចឹងទេអាខ្លើតែអញវាអត់ដែររួមអាជីពអីជាមួយឯងបន្តិចខុសហ្នឹងមិនក៏ឯងថាអញជាអ្នករួមអាជីពនេះអាសោមត្រឡំតោងតោងអាសេកតលេតេកណែហើយនេះពិតជាពូកែនិយាយដោយសត្វសេកមែនអញថាមែនអញសត្វសេកទេអើតែឯងនេះត្រូវដឹងថាមនុស្សរស់នៅក្នុងសង្គមណាដោយឯងនិយាយបាញ់មិញនេះគឺថាវាត្រូវតែមានទំនាក់ទំនងគ្នាជាបំផុតទេត្រូវទោះបីជាការងារផ្សេងគ្នាក៏ដោយណាដូចជាឥឡូវនេះឥឡូវមិនឆ្នាំនេះហើយដឹងថាប្រទេសកម្ពុជាយើងត្រូវទៅទួលធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបទេអាយ៉ាណាអាយ៉ាហើយដឹងអត់អាយ៉ាអាសោមអាលោកកទៀវអាយ៉ាតែអញវាដឹងណែដែលប្រព្រឹត្តទៅនៅចុងឆ្នាំ2020នេះណាអាយ៉ាហើយបើតាមយើងដឹងណាគឺថាជាង50ប្រទេសឯណោះដែលមកចូលរួមប្រជុំនៅលើទឹកដីកម្ពុជាយើងនេះអញដឹងហើយអាយ៉ាយ៉ាយ៉ាអាសោមអាសោមឈប់សុំសម្រាអញសុំសើចតិចវាស្អីលោកកទៀវកាហ្វេយីអានេះចេះដឹងច្រើនណាស់វើយអាសោមយើងត្រូវតែណែអាខ្លើអញគ្រាន់តែនិយាយលេងជាមួយឯងសោះឥឡូវឯងមកបញ្ចេញសមត្ថភាពមកគួរឲ្យរាប់អានវាមិនខុសមែនអាសោមអើយណែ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 អាសំឡាញ់ណាកំណត់ឯងល្អដូចអញដែរថាអាសោមណែប៉ុន្តែចេះអញមិនទាន់យល់ច្បាស់គ្រប់ជ្រុងជ្រោយទេថាអំពីរឿងកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះនេះដូច្នេះមានតែទៅជួបណែលបងស៊ុយទេហ្មងដើម្បីឲ្យថាគាត់កាន់ការងារច្បាស់គាត់យល់ណាខ្លាំងអានេះអានេះឆ្លាតមែនណាណែវាត្រូវម៉េចនឹងអញត្មងនេះព្រោះអញនេះចង់ដឹងដែរថាតើក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះ
យើងធ្វើជាម្ចាស់ផ្ទះនេះមានកម្រងឬក៏ធ្វើកម្មវិធីអីផ្សេងផ្សេងអមជាមួយនឹងព្រឹត្តិការណ៍នេះដែរឬទេដើម្បីងាយស្រួលជូនដំណឹងដល់បងប្អូនយើងនោះឲ្យគាត់ចូលរួមការងារដ៏ពិសេសនេះផងណាណែអាខ្លាំងហួរកុំអោយខាតពេលអាសំឡាញ់តោះទៅផ្ទះរបងស៊ឺតែម្ដងមកមកទីណាតោះអញ្ចឹងតោះយ៉ាងម៉េចដែរក្មួយក្មួយក្មួយស្រីជំរាបសួរលោកពូក្មួយស្រីណែមកដល់ផ្ទះពូទៀតហើយមានការអីទៀតមែនទេចាលោកពូណែខ្ញុំមិនទាន់យល់អំពីការងារមួយចំនួនដែលកម្ពុជាយើងទទួលធ្វើជាម្ចាស់ផ្ទះនេះអូអូបាទបាទបាទហើយបើតាមខ្ញុំគិតទៅគិតយ៉ាងម៉េចក្មួយនេះត្រូវចំណាយថវិកាច្រើនណាស់មែនទេលោកពូបាទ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 អូអូយ៉ាពិសេសណាស់ហើយក៏ត្រូវតែមានធនធានមនុស្សគ្រប់គ្រាន់ផងដែរបាទបាទបាទពីព្រោះថាថ្នាក់ដឹកនាំតាមបណ្ដាប្រទេសអ្នកមាននៅលើពិភពលោកគេមកច្រើនណាស់ប្រលោកពូច្រើននេះច្រើនណាស់ក្មួយច្រើនណាស់រឿងនេះតើពួកយើងជាប្រជាជនអាចចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលបានយ៉ាងណាខ្លះដែរទៅលោកពូល្អណាស់ល្អណាស់ក្មួយស្រីនេះបានហៅថាក្មេងឆ្លាតមែននិយាយដោយស្មោះត្រង់ទៅណាវាពិតជាភារកិច្ចប្រកបដោយមហិច្ឆតាដែលកម្ពុជាយើងទទួលធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបដែលជាកិច្ចប្រជុំកំពូលដ៏ធំបែបនេះពីព្រោះដោយក្មួយគិតយ៉ាងថាឋានៈដឹកនាំកំពូលកំពូលចំនួនជា50ប្រទេសដែលសុទ្ធតែជាអ្នកដឹកនាំកំពូលធំធំណាក្មួយបាទគឺប្រកាសណាស់ត្រូវការប្រភពធនធានច្រើនដើម្បីដោះស្រាយបញ្ហាប្រឈមក្នុងការរៀបចំដោយជាថវិកាធនធានមនុស្សការផ្គត់ផ្គង់បញ្ហាបច្ចេកទេសហេដ្ឋារចនាសម្ព័ន្ធរូបវន្តពិធីការកម្រិតខ្ពស់និងបញ្ហាសន្តិសុខជាកត្តាសំខាន់ណាស់ដូច្នេះហើយនេះយើងទាំងអស់គ្នាសុទ្ធតែមានភារកិច្ចចូលរួមក្នុងការងារនេះណាក្មួយបាទសូមជំរាបសួរលោកបងណែចំពោះខ្ញុំខ្ញុំចង់សួរកាត់ប្រសាសន៍លោកបងតិចមិនអីទេសួរមកចុះពីព្រោះថាថ្ងៃនេះខ្ញុំនឹងចង់ជម្រាបជូនបងប្អូនយើងអំពីការងារសំខាន់សំខាន់មួយចំនួនទៀតដែរដូចជាការរៀបចំព្រឹត្តិការណ៍អមក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅកម្ពុជាយើងលើកទី13នេះណាបាទសួរមកសួរមកក្មួយចង់សួរអីបាទបាទគឺថាត្រូវម៉េចតែម្ដងទៀតណាត្រូវម៉េចចង់តែកន្លែងដែលខ្ញុំចង់សួរអូសប្បាយចិត្តពេកចង់ជាប់មាត់បាទម៉េចម៉េចមើលមើលនិយាយមកមើលតាមពិតគឺថាខ្ញុំបានដឹងច្រើនដែរហើយពាក់ព័ន្ធនឹងការងារនៃកិច្ចប្រជុំកពូនេះតែខ្ញុំឮមិនច្បាស់ថាយើងមានរៀបចំនៅព្រឹត្តិការណ៍អមដែរឬទេហើយមានអ្វីខ្លះទៅលោកបងនេះចង់ផែនព្រឹត្តិការណ៍ហ្នឹងទៀតអញ្ចឹងអញ្ចឹងមានកម្មវិធីបំផាយទៀតអូអូចំណែកខ្ញុំចង់សួរថាអូឈប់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 អញ្ចេះឈប់កំអាសិនកំអាកាត់សួរម្ដងម្នាក់ម្ដងម្នាក់បាទឥឡូវខ្ញុំឆ្លើយនឹងសំណួរប្អូនសេកសិនបាទបាទប្អូនសេកណាណែប្អូនសេកចង់ដឹងថាតើមានព្រឹត្តិការណ៍អមអ្វីខ្លះបាទបាទអញ្ចឹងណាក្នុងព្រឹត្តិការណ៍ហ្នឹងក្នុងព្រឹត្តិការណ៍ហ្នឹងបាទបាទខ្ញុំសូមជម្រាបថាក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបហៅកាត់ថាអាសឹមនេះអាសឹម13នេះក្នុងគម្រោងកម្ពុជានឹងមានរៀបចំព្រឹត្តិការណ៍អមចំនួន7ចំនួន7ទៀតណាបាទ7ព្រឹត្តិការណ៍អមណាព្រឹត្តិការណ៍អមចំនួន7ដែលកម្រងយើងណាបាទទី1កិច្ចប្រជុំភាពជាដៃគូសភាអាស៊ីអឺរ៉ុបបាទចា៎ទី2បុណ្យវប្បធម៌អាស៊ីអឺរ៉ុបណាបាទទី3វេទិកាសេដ្ឋកិច្ចនិងធុរកិច្ចអាស៊ីអឺរ៉ុបបាទទី4កិច្ចប្រជុំកំពូលថ្នាក់ដឹកនាំវ័យក្មេងនៃមូលនិធិអាស៊ីអឺរ៉ុបនេះគេនេះកិច្ចប្រជុំវ័យក្មេងទៀតណាឆ្នាំក្នុងវ័យក្មេងមិនធម្មតាទេណាគេនេះទី5កិច្ចពិភាក្សាតុកមូលក្រមនីពន្ធសារព័ត៌មាននៃមូលនិធិអាស៊ីអឺរ៉ុបបាទអ្នកអាហ្នឹងត្រូវជំនាញក្រសួងព័ត៌មានណាបាទបាទទី6វេទិកាការងារអាស៊ីអឺរ៉ុបណានិងទី7វេទិកាប្រជាជនអាស៊ីអឺរ៉ុប
គេនេះគេនេះសរុបមកគឺ7ព្រឹត្តិការអមិនស្ដាប់បានទេអូនសេស្ដាប់បានទេស្ដាប់បានស្ដាប់បានច្បាស់ណាស់ណាល្អបាទបាទគេក៏ទៅប្រទេសយើងតូចទេណាបាទតែធ្វើការងារនេះធំសម្បើមណាស់ល្អខ្ញុំគិតថាជាមហាកិត្តិយសណាស់សម្រាប់ប្រទេសកម្ពុជាយើងទៀតអីតូចមែនតែខ្លឹមណាស់បងចំពោះខ្ញុំចង់សួរថាបាទបាទជើញតើគោលបំណងនៃកិច្ចប្រជុំនេះផ្ដោតសំខាន់ទៅលើអ្វីសម្រាប់ប្រទេសជាតិយើងសូមលោកបងជួយបញ្ជាក់បន្តិចមកបាទបាទបាទអូយេសំនួរសិតតែល្អល្អហ្មងណែបងប្អូនក្មួយក្មួយសិតតែអ្នករៀនសូត្រចេះដឹងហើយបាទតាមពិតតាមដានព្រឹត្តិការណ៍នេះរហូតទេបានលើកសំនួរសួរចំចំហ្មងបាទលោកគ្រូបាទអញ្ចឹងបានលើកសំនួរមកចំចំគោលដៅតែម្ដងបាទសំនួរនេះល្អណាស់បងប្អូនខ្ញុំសូមបញ្ជាក់ថាគោលបំណងនៃកិច្ចប្រជុំអាស៊ីអឺរ៉ុបនេះគឺស្របនឹងគោលនយោបាយការបរទេសកម្ពុជាយើងណានោះគឺអ្វីខ្លះគឺថាការថែរក្សានិងជំរុញនៅសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងន័យនេះណាខ្ញុំសូមជម្រាបថាការទំនាក់ទំនងការងារការទូតនេះគឺយើងចង់បានទំនាក់ទំនងល្អមិនថាអញ្ចឹងហ៎ជាមួយនឹងបណ្ដាប្រទេសអ្នកមានធំធំអ្នកគេវិនិយោគធំធំពាណិជ្ជករធំធំនៅលើពិភពលោកឲ្យគេនេះមានសក្តីនិងជឿជាក់មកលើកម្ពុជាយើងនឹងទុកចិត្តមកលើប្រទេសកម្ពុជាយើងគេនឹងដាក់ទុនវិនិយោគមកលើប្រទេសកម្ពុជាយើងបាទអូយដើម្បីឲ្យប្រជាជនកម្ពុជាយើងមានការងារធ្វើល្អមិនថាអញ្ចឹងបាទមានប្រាក់ចំណូលកើនឡើងមិនថាអញ្ចឹងតែធ្វើឲ្យប្រទេសយើងនេះកាន់តែមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យយ៉ាងឆាប់រហ័សទៀតផងមិនស្ដាប់បានទេអ្នកទាំងអស់គ្នាស្ដាប់បានទេស្ដាប់បានហើយបាទបាទអញមិនទេសិលបងខ្ញុំពិតជាបានយល់ច្បាស់ហើយណែក្នុងនោះផងដែរខ្ញុំគិតថានឹងនាំយកព័ត៌មានទាំងអស់នេះទៅផ្សព្វផ្សាយដើម្បីឲ្យប្រជាជនបងប្អូនយើងបានស្វែងយល់ទាំងអស់គ្នាបន្ថែមទៀតទៅណាបាទហើយណាខ្ញុំបាទណែក៏អញ្ចឹងដែរណែអញ្ចឹងខ្ញុំសូមអលីលបងសិនហើយហើយប្រញាប់ប្រកាត់សក់បន្តិចអូសក់វិញដែរសក់វិញដែរអីអូទៅកាត់សក់បើឆ្លៀតមកចូលសួនទៀតណាបាទបាទល្អណាស់បាទបើអញ្ចឹងចេះអរគុណហើយបងប្អូនក្មួយក្មួយទាំងអស់គ្នាណាបាទហើយបើសិនជាមិនច្បាស់ត្រង់ណាណាមិនច្បាស់ចំណុចត្រង់ណាគឺមកសួរទៀតចុះបាទខ្ញុំរំចាំខ្ញុំខ្ញុំភ្លឺជូនមកជាក់ជូនណាបាទអរគុណច្រើនបាទបាទលាសិនហើយលបងបាទបាទបាទអញ្ជើញអញ្ជើញរឿងកំសាន្តខ្លីដែលលោកអ្នកនាងបានស្ដាប់កំសាន្តនៅពេលនេះចាប់តែប៉ុណ្ណេះ